នៅលកណានេះជីតីមេត្រីនៅថ្ងៃអង្គារទី31ខែមិថុនាឆ្នាំ2022ថៃបន្តរកឃើញអ្នកឆ្លងខូវីដ -19 ជាង3900ករណីបន្ថែមទៀតនិងអ្នកជំងឺ21អ្នកបាត់បង់ជីវិតក្នុងរយៈពេលដូចគ្នានៅទូទាំងប្រទេសក្រសួងសុខាភិបាលថៃនៅថ្ងៃអង្គារទី31ខែឧសភាឆ្នាំ2022 បានរាយការណ៍ពីការកើនករណីឆ្លងការរាណីឆ្លងជំងឺកូវីដ -19 ថ្មីៗចំនួន3955ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបេតាមការជិញផ្សាយដោយសារព័ត៌មានថៃ Bangkok Post នៅក្នុងចំណោមករណីឆ្លងថ្មីថ្មីខាងលើមានចំនួន3954ករណីគឺជាករណីឆ្លងនៅក្នុងសហគមន៍និងមួយករណីទៀតគឺជាករណីនាំចូលក្រៅពីការរកឃើញករណីឆ្លងថ្មីថ្មីខាងលើអ្នកជំនួយចំនួន21អ្នកបំភាន់ទៀតក៏ត្រូវបានរាយការណ៍ថាស្លាប់ផងដែរក្នុងរយៈពេល24ម៉ោងចុងក្រោយនេះខណៈអ្នកជំនួយចំនួន6607អ្នកផ្សេងទៀតត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរប៉ែតក្រោយនេះ សាសបាយគួរបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះប្រទេសថៃបានកត់ត្រាអ្នកករណីឆ្លងជំងឺកូវីដ -19 សរុបនៅទូទាំងប្រទេសចំនួន4,454,457ករណីនៅក្នុងនោះគឺមានអ្នកស្លាប់សរុបចំនួន31,019នាក់និងអ្នកជាសះស្បើយឡើងវិញគឺមានចំនួន4.38លាននាក់ កត្រឹមពេលនេះប្រទេសថៃត្រូវបានគេកត់ត្រាបានចាប់បានសាំងបងការចម្ងឹរកូវីដ -19 សរុបចំនួនជាង137លានដូសដោយនៅក្នុងនោះប្រជាជនជាង52.40លាននាក់ឬស្មើនឹង75.1%នៃចំនួនប្រជាជនសរុបបានទទួលការចាក់គ្រប់ដូសនិងចំនួន27.88លាននាក់ឬស្មើនឹង39.9%បានចាក់ដូសជំរំ ບໍລິສັດ Mekongland បង់ប្រចាំខែຈັບປີ400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនឹងຈົກໃຈនៅទីនេះ